ជាសិស្សយើងមិនត្រូវធ្វើប្រហើនដល់ថ្នាក់មិនមកជួបគ្រូគ្រូទេទៅចុចបិទចឹងឯងយើងមិនធ្វើត្រូវមិនត្រូវធ្វើចឹងឯងត្រូវមកជួបគាត់ទៅហើយប្រាប់គ្រូទៅថាគ្រូខ្ញុំអស់និស្ស័យហើយហើយ លោកគ្រូ បានវិសួរ សុខសប្បាយលោកគ្រូឥឡូវ សុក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  អូលោកគ្រូឥឡូវឃើញថាកូនសិស្សចេញវាយច្រើននេះក៏លឺថានេះឈ្មោះមិនបានវាយច្រើនទេប្រពន្ធសិស្សក្នុងក្លឹបច្រើនពេកម៉ែលោកគ្រូឥឡូវនោះ អឺខ្សែជាងប៉ុន្តែអឺបានចេញវាយបដាបដាដែរ បាទ បដាបដា បន្ទុកឥឡូវរៀងស្រាយជាងមុនឬក៏ធ្ងន់ដូចមុនដដែលលោកគ្រូ គុណដូចតែមុន អឺដោយសារអ្នកដែលចេះវាយអ្នកដែលបានវាយហ្នឹងគាត់រត់ចោលក្លឹបអស់ទៅអញ្ចឹងយើងត្រូវបណ្ដោះអ្នកថ្មីតទៀត10អ្នកបានម្នាក់20អ្នកបានម្នាក់អញ្ចឹងណា បាទ បាទបាទ រៀងថារៀងជួយសម្រួលគ្នា បាទជួយ ច្រើន សម្រួលអឺច្បាប់កីឡាករក្នុងក្លឹបរបស់ខ្ញុំអ្នកចាស់វាយចិញ្ចឹមអ្នកថ្មី អូ បាទរឿងគឺវាអញ្ចឹង បាទ ព្រោះអ្នកចាស់កាលពីមិនទាន់ចាស់ហ្នឹងគឺអ្នកចាស់វាយចិញ្ចឹមដែរអញ្ចឹងដល់ពេលដែលគាត់ចេញវាយគឺកាត់ភាគរយមកយកចិញ្ចឹមបន្តហ្នឹងឯង បាទលោកគ្រូខ្ញុំនិយាយថាមានលក្ខខណ្ឌសិស្សដែលដែលគាត់រៀងលំបាកខ្លាំងលោកគ្រូជួយសម្រួលវាយអត់យកតម្លៃអត់ថាអត់កាត់តម្លៃខ្លួនទេណា អឺវាយើងធ្វើម៉េចអាហ្នឹងយើងយើងជួយសម្រួលគាត់ បាទ យើងជួយសម្រួលគាត់ដូចសេងថងអញ្ចឹងខ្ញុំដាក់លក្ខខណ្ឌថាបើសិនជាគាត់ផ្ដួលដៃគូណា អូ ផ្ដួលដៃគូឲ្យសន្លប់គឺយើងអត់កាត់ភាគរយពីគាត់ទេប៉ុន្តែធៀបពិតទៅគាត់សន្លប់ គាត់សន្លប់បើកីឡាករចិនអញ្ចឹងយើងក៏នៅតែអត់កាត់ដែរមិនដឹងថាកាត់យកមកមិនបើគាត់ពិបាកដែរយើងពិបាកហើយគាត់ពិបាកជាងយើងទៀតអញ្ចឹងយើងសុខចិត្តឲ្យគាត់បើកឲ្យគាត់ពេញតម្លៃខ្លួនឲ្យគាត់ដោះស្រាយជីវភាពគាត់ អញ្ចឹងត្រឡប់ថ្ងៃមុនហ្នឹងស្បិតថាត្រឡប់ហ្នឹងមិនតែនៅតែអត់កាត់ ចិត្តវាមិនដាច់ហ្នឹងចិត្តវាមិនដាច់ចិត្តវាមិនដាមិនដាច់ពីសិស្សហ្នឹងហើយណាមួយគ្នាខំគ្នាធ្វើបានល្អព្រោះថ្ងៃហ្នឹងខ្ញុំឃើញគាត់ពិតជាពិតជាខ្លាចូលខ្លួនមែនតែវាផ្្លាត់ធ្វើម៉េចបាទ ឃើញថាបញ្ហាទៅមួយរយៈចុងក្រោយនេះគឺមានលោកគ្រូខុស បាទ តែបញ្ហានេះគឺលងទៅចិត្តគ្រូ បាទ នេះនេះបញ្ហាដែលគ្រូអាចនិយាយរឿងតែអាចនិយាយបាន អឺបានអត់អីទេអឺសម្រាប់ឡុងពិសិដ្ឋបញ្ហាតែមួយឯងខ្ជិលខ្ជិលបាទខ្ជិលហាត់តែម្ដងគាត់មានតែប៉ុណ្្នឹងឯងគាត់តែប៉ុណ្្នឹងឯងគាត់ខ្ជិលហើយទៅបាត់បាត់ពីក្លឹបទៅបាត់បាត់ពីក្លឹបទៅដល់ថ្ងៃចុងក្រោយនេះគាត់បាត់ពីក្លឹបខ្ញុំទេតាក់ទងគាត់អត់បានជាធម្មតានៅរៀងរាល់ថ្ងៃច័ន្ទយើងប្រជុំយើងបើកលុយឲ្យអ្នកវាយហើយនឹងយើងប្រជុំសម្រាប់អ្នកដែលធ្វើបានល្អតសើអ្នកដែលធ្វើខុសយើងកែគាត់ប៉ុន្តែថ្ងៃច័ន្ទអត់ឃើញគាត់មក អាឆើតក៏អត់ដែរប៉ុន្តែអាឆើតខ្ញុំទេទៅគាត់លើកទូរស័ព្ទគាត់ប្រាប់ថាគាត់អឺជិះឡានទៅទៅវត្តជាមួយគេនៅកំពង់ចាម បាទ អញ្ចឹងណាយើងក៏ដឹងពីដឹងដឹងពីគាត់ថាគាត់ទៅវត្តតែឡុងពិសិដ្ឋចុចចូលគាត់ចុចបិទចុចចូលគាត់ចុចបិទបាទអញ្ចឹងយើងអត់ដឹងថាគាត់យ៉ាងម៉េចពីព្រោះគាត់ទៅបាត់មួយយប់ជាមួយនឹងម៉ូតូរបស់គាត់ឡុងពិសិដ្ឋធ្លាប់ហើយធ្លាប់ដើរផឹករហូតដល់បាត់ម៉ូតូមួយហើយបាទអញ្ចឹងណាអញ្ចឹងយើងខ្លាចយើងបារម្ភហើយទេតាំងពីព្រឹករហូតដល់ម៉ោង4ល្ងាចរហូតដល់ម៉ោង4ល្ងាចក៏នៅតែគាត់មិនលើក បាទ បាទរហូតដល់ជប់ឡើងខ្ញុំដល់ម៉ោង7ហ្នឹងខ្ញុំទេទៀតគាត់ចុចបិទទៀតគាត់ចុចបិទទូរស័ព្ទខ្ញុំទៀតហើយគាត់គាត់ដាក់នៅក្នុងក្រុមថាខ្ញុំឡុងពិសិដ្ឋសុំឈប់ហាត់ហើយ អូ បាទតែប៉ុណ្្នឹងឯងហើយខ្ញុំក៏ screenshot អាហ្នឹងយកទៅផុសទៅបាទ នេះពាក់ព័ន្ធលើបញ្ហានេះមែនតើទៅការតស៊ូទាំងលោកគ្រូទាំងលងពិសិដ្ឋនៅក្នុងវិស័យនេះគឺថាយូរឆ្នាំមែនតើមកដល់ចំណុចនេះយើងស្ដាយในការខំប្រឹងប្រែងលោកគ្រូព្យាយាមអស់ពីសមត្ថភាព អស់ហើយអស់ហើយឡុងពិសិដ្ឋ100ខុសហើយបាទ100ចង់100ដងហើយបាទគាត់នៅលើកលែងឲ្យគាត់បាទលើកលែងអធិស្ឋានយោគយល់លើកលែងអធិស្ឋានយោគយល់លុតជង្គង់សុំទោសគ្រូមិនចេះតិចដងទេតែឥឡូវនេះប្រហែលជាគាត់អស់និស្ស័យហើយយើងមិនបន្ទោសគាត់ទេហើយខ្ញុំតែងតែប្រាប់គាត់ដែរថាបើសិនជាគាត់អស់និស្ស័យជាមួយគុណខ្មែរហើយមានដើមទុនហើយការប្រពន្ធហើយរកស៊ីទៅអញ្ចឹងណាខ្ញុំតែងតែប្រាប់គាត់ដែរបាទកុំឲ្យនៅទៅមកលឹបលលឹបលអញ្ចឹងអត់ជោគជ័យទេបាទពីព្រោះគាត់ខ្ជិលនិយាយទៅគាត់គាត់ពីមុនមកមិនមែនអញ្ចឹងទេពីមុនមកកីឡាករអាសាហាត់តែឥឡូវនេះគាត់ខ្ជិលហាត់តែម្ដងគាត់ចង់តែវាយតែគាត់ខ្ជិលហាត់បាទ អានេះពាក់ព័ន្ធលើការខំប្រឹងប្រែង បាទ បណ្ដុំរបស់លោកគ្រូក៏ដូចជាអតីតអ្នកគ្រូដែល បាទបាទ កីឡាករ បាទ ពិសិដ្ឋមកទល់ពេលនេះចង់ថានៅតែមានកូនចិត្តស្ដាយគ្រូសម្រាប់ការ អូបើនិយាយពីស្ដាយហួសពីស្ដាយឯងស្ដាយហួសពីស្ដាយប៉ុន្តែបើយើងទុកឱកាសឲ្យគាត់ច្រើនពេកឱកាសដែលយើងឲ្យបើគាត់ឲ្យតែគាត់វាអត់តម្លៃបាទបាទអញ្ចឹងមិនអីទេដោយសារគាត់អស់ឱកាសអស់អស់អស់បេះដូងគុណខ្មែរឲ្យគាត់ទៅចុះហើយជូនពរឲ្យគាត់សុខសប្បាយរកស៊ីមានបានទៅតែប៉ុណ្្នឹងបានហើយបាទ ដោយសារតែឡុងពិសិដ្ឋគាត់ជាប្រភេទកីឡាករតែគាត់លេងកន្លងស្រាល បាទ តូចកម្ពស់កម្ពស់ គាត់រៀងរើគាត់ទូចហើយបើគាត់ឡើងទៅលេងគីឡូធំអត់បានទេបាទអញ្ចឹងអ្វីដែលខ្ញុំសង្កេតឃើញគាត់មួយរយៈមកតាំងពីនិយាយទៅឡុងពិសិដ្ឋតាំងពីបញ្ហារឿងក្របខ័ណ្ឌហ្នឹងបាទ បាទ តាំងពីបញ្ហារឿងក្របខ័ណ្ឌហ្នឹងមកឡុងពិសិដ្ឋផ្លាស់ប្ដូរទាំងស្រុងរហូតដល់គាត់ទៅហាត់នៅជំរឿសជាតិនេះទៀតគឺត្រឡប់មកវិញគឺលែងឡុងពិសិដ្ឋប្រោយ អាចថាអត់គាត់អស់អារម្មណ៍ជាមួយ គាត់អស់អារម្មណ៍បាទគាត់អស់អារម្មណ៍ជាមួយ អត់បាន គុណខ្មែរ សមិទ្ធផលអីល្អ បាទ ទេ បាទដោយសារគាត់គាត់គិតថា គាត់ធ្វើអីហើយមិនបានជោគជ័យមិនបានអីជាដុំកពួនណាអញ្ចឹងគាត់ប្រហែលជាអស់ហើយណាមួយខ្ញុំក៏លែងទុកឱកាសឲ្យគាត់បាទព្រោះទុកឱកាសហ្នឹងឲ្យទៅក្មេងៗសកលក្រោយចុះបាទ តែធម្មតាគ្រូជាមួយនឹងសិស្សអត់មានបញ្ហាអីធំដុំ អត់ទេអត់មានបញ្ហាអីផងអត់អត់មានបញ្ហាគាត់គាត់ថាគាត់អត់ហាត់ បាទ អ្វីដែលខ្ញុំរករឿងគាត់គឺខ្ញុំឲ្យតែគាត់ហាត់ទេ ចង់ឲ្យ បាទចង់ សិស្សខ្លាំង ចង់ឲ្យតែគាត់ខ្លាំងឯងពីព្រោះនៅមានកម្មវិធីច្រើនទៀតមើលមួយរយៈនេះខ្ញុំខំធ្វើទីផ្សារជាមួយសង្ហៈសង្អីសង្ឃឹមថាគាត់ហាត់បានពេញទៅគួតមួយសង្ហៈទៅដើមខ្សែក្រវ៉ាត់ឬក៏ដើមពៀននេះក៏លុយច្រើនដែរប៉ុន្តែគាត់អត់គាត់ខ្ញុំខំធ្វើទីផ្សារគាត់មកខ្ញុំមកវិញគាត់ទៅអង្គុយក្រៅទៅជិះម៉ូតូទៅបាត់ក្លឹបទៅបាទអញ្ចឹងវាវាអត់អត់សមសមាធគ្នាអញ្ចឹងគាត់ចេញទៅក៏មិនមានអីខុសដែរគាត់ថាជាសិស្សយើងមិនត្រូវធ្វើប្រហើនដល់ថ្នាក់មិនមកជួបគ្រូគ្រូទេទៅចុចបិទចឹងឯងយើងមិនទេត្រូវមិនត្រូវធ្វើចឹងឯងត្រូវមកជួបគាត់ទៅហើយប្រាប់គ្រូទៅថាគ្រូខ្ញុំអស់និស្ស័យហើយហើយខ្ញុំមានបញ្ហាអញ្ចឹងអញ្ចឹងអញ្ចឹងនិយាយពីគ្រូទៅតែនេះខ្ញុំចុចទៅគាត់ចុចបិទបើគ្រូហឺចុចតាំងពីម៉ោង7ព្រឹក9ថា9 9ដល់ម៉ោង4គាត់ចុចបិទចោល បានន័យថាព្យាយាមអស់លទ្ធភាព អស់លទ្ធភាពហើយបាទអស់លទ្ធ ព្រោះ ភាព បើសិនជាគាត់ហ៊ានមកជួបគ្រូចាត់ទុកថាឬក៏សង្ឃឹមថាគាត់បានមើលវីដេអូនេះ បាទ មានជាការរំពឹងអ្វីសម្រាប់ការងារបន្តរបស់គាត់ពីការជូនពរពីលោកគ្រូឬក៏ បាទអឺសម្រាប់ខ្ញុំខ្ញុំនៅតែនិយាយថាខ្ញុំអឺគាត់អស់និស្ស័យជូនពរគាត់ឲ្យគាត់ជោគជ័យឲ្យគាត់រកស៊ីអីដែលអឺសមនឹងអ្វីដែលគាត់មានថវិកាមុខមាត់របស់គាត់ឲ្យគាត់រកស៊ីចោះណាអឺហើយខំធ្វើម៉េចចិត្តឲ្យធ្ងន់បើរកស៊ីឲ្យចិត្តឲ្យធ្ងន់កុំឲ្យចេញចូលចេញចូលដោយរោងល្ខោនចឹងអត់ជោគជ័យទេថ្ងៃក្រោយទៅខ្លាយទៅជាអាណាព្យាបាលមានប្តីមានប្រពន្ធហើយចិត្តចិត្តឲ្យធ្ងន់ កុំឲ្យតែមានអីបន្តិចគាត់អត់ចេះអក្សរគាត់អត់ចេះអក្សរកុំកុំប្រើភាសានឹងមានមនុស្សជាច្រើនដែលអត់ចេះអក្សរគេអត់ចឹងទេបាទអញ្ចឹងមកពីខ្លួនគាត់ខ្លួនឯងទេហើយរឿងតែម្យ៉ាងគាត់គឺគាត់ខ្ជិលហាត់តែប៉ុណ្្នឹងឯងបាទ